បាទសូមស្វាគមន៍ប្រិយមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយដែលមានចំណងជើងថាស្ងាត់ស្ងាត់ជំនួយថ្មីរបស់ Edwin និងគូស្នេហ៍ត្រៀមលេចរូបរាងមិនខុសពីមិត្តភ័ក្ដិរួមអាជីពតន្ត្រីពេលនេះតារាសម្ដែងរូបរាងសង្ហា Edwin បានបោះទុនរួមគ្នាជាមួយគូស្នេហ៍ដោយបើកហាងសាច់អាំងមួយកន្លែងដែលត្រៀមនឹងលេចរូបរាងក្នុងពេលឆាប់ៗខាងមុខនេះហាងសាច់អាំងរបស់ Edwin និងគូស្នេហ៍បានដាក់ឈ្មោះថា Chubby BBQ ដែលមានទីតាំងនៅជិតផ្សារឈូកមាសអ្វីដែលកត់សម្គាល់មួយរយៈពេលចុងក្រោយនេះគេសង្កេតឃើញថាតារាសម្ដែងរូបសង្ហា Edwin កាន់តែមានសេចក្តីសុខក្រោយពីលោកត្រូវបានភ្ជាប់ស្នេហ៍ជាមួយនឹងអតីតភរិយាផលិតកម្មមួយពេលនេះក៏មានការលើកឡើងថាអ្នកទាំងពីរនឹងខិតខំរកប្រាក់ដើម្បីរៀបការសាងអនាគតរួមគ្នាទៀតផងបើទោះជាគូស្នេហ៍ធ្លាប់មានស្វាមីនិងកូនដល់ទៅ2នាក់ក៏ពិតមែនតែ Edwin មិនប្រកាន់ពីអតីតកាលឡើយលោកថែមទាំងផ្ដល់ក្តីស្រឡាញ់ឲ្យកូនរបស់អនាគតភរិយាលោកដូចជាកូនបង្កើតអញ្ចឹងគួរឲ្យដឹងផងដែរថា Edwin ត្រូវបានគេចាត់ទុកជាតារាសម្ដែងប្រុសដែលមានរូបសម្បត្តិស្រស់ស្អាតនិងមានប្រជាប្រិយភាពខ្លាំងក្នុងសិល្បៈតែចុងក្រោយនេះគេមិនសូវឃើញសកម្មភាពថ្មីៗរបស់លោកនៅក្នុងការសម្ដែងរឿងស្របពេលតែមានការលើកឡើងថា Edwin អាចនឹងស្រវាចាប់យកធ្វើជំនួយឲ្យខ្លាំងជាងសិល្បៈវិញ